ខ្ញុំបាទអ៊ូចលនៃបដិវត្តផ្កាឈូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តផ្កាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកជាការតាមដានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលតាក់ទងស្ថានភាពកម្ពុជាទីមួយនៅអន្តរជាតិតាមរយៈស្ថាប័នរដ្ឋនាគារនៃសហរដ្ឋអាមេរិកនិងក្រោមបញ្ជានៃ សេតាវិមានសហរដ្ឋអាមេរិកចាប់ផ្ដើមបង្កទ្រព្យសម្បត្តិមន្ត្រីខ្មែរឈ្មោះហ៊ីងប៊ុនហៀងដែលជាមេបញ្ជាការកងអង្គរៈនៃ Human Rights Watch ហ៊ីងប៊ុនហៀងផ្កាយមាសបួនគឺជាអ្នកទទួលបញ្ជាពីអាខ្វាក់ហ៊ុនសែនបង្កបង្កើតរឿងហិង្សានានាជាច្រើនដូចជា អំពើហិង្សាឆ្នាំ2013ក្បែរវត្តភ្នំអំពើហិង្សាឆ្នាំ2017បោកគ្រាប់បែកនៅមុខរដ្ឋសភាធ្វើឲ្យរបួសនិងស្លាប់បាតកកនៅក្នុងនោះធ្វើឲ្យរបួសសំរងស៊ីនិងជនជាតិអាមេរិកកាំងម្នាក់អំពើហិង្សាឆ្នាំ2015លតែរបបអាខ្វាក់ហ៊ុនសែនបានបដិសេធទណ្ឌកម្មនេះ ហើយតបតវិញថាជាអយុត្តិធម៌ពុំទទួលសារភាពកំហុសនៃហ៊ីងប៊ុនហៀងនេះទេសូមបញ្ជាក់ថានេះគឺជាជំហានទីមួយជាបុគ្គលទីមួយដែលសហរដ្ឋអាមេរិកអនុវត្តទណ្ឌកម្មក្រោមច្បាប់ Global Magnitsky Act នៃសហរដ្ឋអាមេរិកគេប្រមាថមើលថានឹងមាន មន្ត្រីជាតាហ៊ានជិតស្និទ្ធអាខ្វាក់ហ៊ុនសែនដល់ទេទៀតដូចជាពលសារឿនមាសសុភាគុនគីមឌីវជានេតសាវឿនម៉ាក់ជីតោសៅសុខារដ្ឋស្រៀងលៈដែលសុទ្ធតែជាមនុស្សជំនិតពាក់ផ្កាយមាសហើយការពារបុគ្គលគ្រួសារម៉ាហ្វៀប្រជាជន អាណានិគមយួននិងចក្រពត្តិសេដ្ឋកិច្ចចិនសូមបញ្ជាក់ផងដែរថាទាំង Human Rights Watch ទាំង Global Witness ដែលបានចេញរបាយការណ៍កាលពីឆ្នាំ 2016 ជាង 60 ទំព័រនិយាយពីគ្រួសារហ៊ុនសែនដែលប្រមូលទ្រព្យសម្បត្តិជាតិនៃប្រទេសកម្ពុជាជាព្រៃឈើជាធនធានរ៉ែជាបេតិកភណ្ឌជាតិវិស័យទេសចរ ធ្វើជាសម្បត្តិផ្ទាល់ខ្លួនហើយមានភាគហ៊ុននៅក្នុងសហគ្រាសធំៗក្នុងពិភពលោកដូចជាសហគ្រាស Apple, Visa, Honda, Nokia ហើយដែលមានមូលធនជាសម្បកក្រៅឲ្យសាធារណជនដឹងត្រឹមជាង 200 លានដុល្លារតែប៉ុណ្ណោះក្រៅពីនេះគឺមានជាទឹក ប្រាក់យ៉ាងច្រើនមហិមារាប់កោតដុល្លារទៀតក្រោមឈ្មោះ Mafia គ្រួសារ មិត្តភ័ក្រលដូច្នេះក្រុមអាខ្វាក់ហ៊ុនសែននឹងទទួលទណ្ឌកម្មជាបន្តបន្ទាប់ជាមន្ត្រីនៅក្នុងរដ្ឋាភិបាលជាដើមដែលគេស្មានមានរហូតជាង 100 នាក់នឹងទទួលទណ្ឌកម្មមានការបំបិតទឹកថាការចូលសហរដ្ឋអាមេរិកនិងចូល ប្រទេសសេរីនានាដូចជាអឺរ៉ុបឡាបន្ថែមសម្ពាធក្រោមច្បាប់សភាកុងក្រេសនិងព្រឹទ្ធសភាឆ្នាំ 2018 ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះជារួមរដ្ឋផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនគឺជារដ្ឋម៉ាហ្វៀធិបតេយ្យពុំមែនជារដ្ឋដែលបំរើឆន្ទៈប្រជាជាតិខ្មែរទេ ហើយអន្តរជាតិគេនឹងបន្តអនុវត្តទណ្ឌកម្មបន្តិចម្ដងបន្តិចម្ដងតទៅទៀតដើម្បីធ្វើឲ្យរបបអាខ្វាក់ហ៊ុនសែននេះថយក្រោយមកដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យវិញប្រទេសនូវែលសេឡង់បានអំពាវនាវសារជាថ្មីឲ្យដោះលែងកែមសខានិងអ្នកទោសម្នាក់សិកាហើយសូមឲ្យអង្គការសហប្រជាជាតិជំរុញឲ្យតំណាងនៅប្រទេសកម្ពុជារូណាស្មីតតាមដានការរៀបចំបោះឆ្នោត
ជាពិសេសនៅមុនការបោះឆ្នោតថ្ងៃ26ខែប្រាំបីហើយធ្វើរបាយការណ៍ល្អអន់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រកាសរកឃើញថារបបហ៊ុនសែនកំពុងដើរថយក្រោយប្រហែលមក20ឆ្នាំមកហើយពលគឺរំលាយវ័យដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស2019ប្រជាជាតិខ្មែរនៅបរទេស បន្តការធ្វើបាតកម្មទាមទារសមឲ្យអន្តរជាតិជាពិសេសប្រទេសជប៉ុនឈប់ជួយគាំទ្រកោចបបញ្ឈប់ជំនួយដល់កោចបឲ្យនឹងគំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតគ្រប់គ្រងដោយកោចបនេះនៅថ្ងៃ29ខែ8 គេបានធ្វើបាតកម្មដំណុកទូតជប៉ុននៅប៉ារីថ្ងៃទី 22មិថុនា 2018 ធ្វើនៅប្រទេសជប៉ុនធ្វើនៅកូរ៉េថ្ងៃ 24មិថុនា ហើយនឹងប្រងធ្វើនៅរដ្ឋនានាក្នុងប្រទេសអូស្ត្រាលីក្នុងពេលអនាគតក្រោយពីគេបានធ្វើបាតកម្មនៅសហរដ្ឋអាមេរិកនៅមុខស្ថានទូតអចិន្ត្រៃយ៍នៃជប៉ុនប្រចាំអង្គការសហប្រជាជាតិនៅរុស្ស៊ី ការបន្តប្រកួតកីឡាបាល់ទាត់ពិភពលោកដែលបានចាប់ផ្ដើមពីថ្ងៃ 14 មិថុនារហូតដល់ថ្ងៃ 15 កក្កដា 2018 បានប្រព្រឹត្តទៅហើយប្រទេសដែលទទួលរៀបចំការប្រកួតបាល់ទាត់ពិភពលោកនេះគឺរុស្ស៊ីបានចូលទៅដល់ជុំទី 2 ក្នុងចំណោមប្រទេស 16 មានអេស្ប៉ាញពុកទីហ្គាល់ប៊ីរីហ្គេក្រូអាស៊ីដាន់ម៉ាក អូស្ត្រាលីបារាំងឡាប្រទេសខ្លះនៅរងចាំការប្រកួតបន្តខ្លះទៀតដើម្បីចូលទៅក្នុងជុំទី 2 ដែលគេជម្រុះអេគីបទាំងអស់មកនៅត្រឹម 16 អេគីបនៅយេម៉ែនសង្គ្រាមដែលបានចាប់ផ្ដើមពីឆ្នាំ 2015 មកកំពុងតែឆាបឆេះរីករាលដាលខ្លាំងពេលនេះ ប្រទេសអារ៉ាប៊ីសាអូឌីតជាអ្នកគ្រប់គ្រងរដ្ឋាភិបាលយេម៉ែនបានចូលកាន់កាប់អាកាសយានដ្ឋានហាដៃដាតែក្រុមហ៊ូទីដែលគេហៅថាជាក្រុមអ៊ូទីមបានប្រយុទ្ធតទល់វិញយ៉ាងខ្លាំងក្លាសូមជម្រាបផងដែរថាអង្គការសហប្រជាជាតិបានប្រកាសថាមានជនភៀសខ្លួនយេម៉ែនរាប់ 400,000នៅក្នុងប្រទេសនេះហើយប្រជាជនយេម៉ែនសប្តាហ៍នេះអត់បាយការជំងឺស្លាប់អស់រាប់ពាន់រាប់ម៉ឺននាក់ព្រោះសង្គ្រាមអង្គការសហប្រជាជាតិបានអំពាវនាវសុំជំនួយដើម្បីជួយដល់ប្រជាជាតិយេម៉ែនហើយសូមឲ្យគូភាគីសង្គ្រាមបញ្ឈប់ ការសម្លាប់គ្នាជាបន្ទាន់នៅលីប៊ីកងទ័ពនៃរដ្ឋាភិបាលស្របច្បាប់ក៏ប្រយុទ្ធតទល់ជាមួយអ៊ុតទៀមនៃក្រុមលោកកាលីហ្វាហាហ្វតាដែលកំពុងតែវាយគ្នាទៅវិញទៅមកដណ្ដើមយកតំបន់ប្រេងកាតនៅអ៊ីស្រាអែលភរិយាលោករដ្ឋមន្ត្រីទីមួយអ៊ីស្រាអែលនេតាន់យ៉ាហ៊ូត្រូវតុលាការចោទពីបទប្រើប្រាស់បន្លំនៃមូលនិធិរដ្ឋ ដូច្នេះពិតមែនតែប្រទេសអ៊ីស្រាអែលស្ថិតនៅក្នុងភាពមានសង្គ្រាមជាមួយប្រទេសអារ៉ាប់ក៏ដោយក៏ប្រទេសអ៊ីស្រាអែលគេនៅតែជាប្រទេសនីតិរដ្ឋគឺគេគោរពឯករាជ្យភាពនៃតុលាការគេគោរពយន្តការនៃលទ្ធិប្រជាធិបតេយ្យនៅអូស្ត្រាលីសមាគមខ្មែរមួយនៅអូស្ត្រាលីខាងត្បូង បានត្រូវសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីប្តឹងទៅអាជ្ញាធរអូស្ត្រាលីថាបានគំរាមពួកគេបំផិតបំភ័យនាំឲ្យពួកគេខ្លាចមិនហ៊ានចូលទៅលេងនៅប្រទេសកម្ពុជានេះបានចំជារបបលេរឆានព្រោះរបបអាខ្វាក់ហ៊ុនសែនបានគំរាមប្រជាជាតិខ្មែរនៅអូស្ត្រាលីថាបានគេនាំគ្នាធ្វើបាតកម្មដុតរូបទីងមោងហ៊ុនសែនអាខ្វាក់ហ៊ុនសែនវានឹងតាម ឆ្លៀនពៀនឈ្នាននេះចាប់ដល់ផ្ទះនេះគឺជាលក្ខណៈអាក្រក់ជួចជាតិដេរិឆាននៃរបបអាខ្វាក់ហ៊ុនសែនក្បត់ជាតិផ្ដាច់ការតុលាការភ្នំពេញបានកោះហៅឲ្យសមរង្ស៊ីចូលខ្លួននៅថ្ងៃ 12ខែកក្កដា 2018 ពីបទប្រមាថស្ដេចសីហមុនីព្រោះសមរង្ស៊ីបញ្ជាក់ថាលិខិតស្ដេចសីហមុនីសុំឲ្យប្រជាជាតិចូលទៅបោះឆ្នោតគឺជាលិខិត
ខ្លាញ់ខ្លាយប្រមាណជាលិខិតរបស់ព្រះអង្គទេសូមជម្រាបថាច្បាប់ដាក់ទោសថ្មែប្រមាថជាស្ដាស្ដេចគឺក្រុមអាខ្វាក់ហ៊ុនសែនដែលវាបង្កើតហើយគឺដើម្បីបំផិតបំភ័យប្រជាជាតិខ្មែរមិនឲ្យងើបឬបំរះប្រឆាំងរបស់វាម៉េចក៏វាមិនធ្វើច្បាប់មួយជាពិសេសហាមប្រជាជាតិខ្មែរមិនឲ្យជេហ៊ុនសែនប្រឆាំងរបស់វាទុកឲ្យវាធ្វើភ្លៀងធ្វើផ្គរដឹកនាំមេត្តាភូមិកម្ពុជាដឹកនាំប្រជាជាតិខ្មែរទៅធ្វើជាខ
ច្បាប់ប្រមាថចេស្តាស្ដេចនៅប្រទេសកម្ពុជាក្រោយពីអាខ្វាក់ហ៊ុនសែនបានធ្វើច្បាប់នេះមកប្រទេសចិនបានចាត់វិធានការតបតសហរដ្ឋអាមេរិកវិញគឺនឹងបង្កើតពន្ធលើទំនិញកសិកម្មឬកសិឧស្សាហកម្មនៃសហរដ្ឋអាមេរិកដែលដឹកនាំចូលប្រទេសចិនហើយក្រោយពីវិធានការដំឡើងពន្ធដែកថែបនិងអាលុយមីញ៉ូមនេះ ទៅលើប្រទេសចិនទៅលើប្រទេសអឺរ៉ុបប្រទេសអឺរ៉ុបក៏បានអនុម័តច្បាប់ពន្ធតបតទៅសហរដ្ឋអាមេរិកវិញលើតម្លៃទំនិញ3កោដុល្លារដែលដឹកពីសហរដ្ឋអាមេរិកចូលអឺរ៉ុបនៅអឺរ៉ុបបញ្ហាជនភៀសខ្លួនដែលគេចពីសង្គ្រាមពីបញ្ហាសេដ្ឋកិច្ចសង្គមកិច្ចនិងពីការអត់អាហារលក្ខ នៅអាហ្វ្រិកនៅប្រទេសអារ៉ាប់ហើយឆ្លងសមុទ្រមេឌីតេរ៉ាណេនៅតែបន្តធ្វើឲ្យអឺរ៉ុបខ្វល់ខ្វាយជាខ្លាំងហើយជនភៀសខ្លួនទាំងនេះស្លាប់ជារៀងរាល់ថ្ងៃនៅក្នុងសមុទ្រមេឌីតេរ៉ាណេថ្មីៗនេះនាវាជាច្រើនពីប្រទេសនានាមានពីប្រទេសអ៊ីតាលីបានជួយយកអាសាជនភៀសខ្លួនទាំងនេះមករស់នៅក្នុងសហគមន៍អឺរ៉ុបនៅឥណ្ឌូនេស៊ីតុលាការបានចេញសារលក្រម ប្រហារជីវិតមេសាសនាអ៊ីស្លាមម្នាក់ដែលបំផុសបំផុលឲ្យមានការធ្វើអត្តឃាតសម្លាប់ខ្លួនឯងហើយនិងសម្លាប់ជនរងគ្រោះកាលពីឆ្នាំ2016នៅក្នុងប្រទេសឥណ្ឌូនេស៊ី ដើម្បីដោះស្រាយបញ្ហានានាជាច្រើនរវាងសហរដ្ឋអាមេរិកនិងបញ្ហានៅមជ្ឈិមបូព៌ាលោកត្រាំបញ្ជូនទីប្រឹក្សាដែលជាកូនប្រសាររបស់លោកប្រធានាធិបតីផងដែរ គឺលោកសារីតគ្រីស្ណាដើម្បីធ្វើទស្សនកិច្ចនៅមជ្ឈិមបូព៌ាសូមបញ្ជាក់ផងដែរថាកាកបាទក្រហមនៃប្រទេសកូរ៉េទាំងពីរបានប្រុងប្រៀបជជែកគ្នាពីការបង្រួបបង្រួមគ្រួសារនៃប្រជាជនកូរ៉េដែលបែកបាក់ប្រះគ្នា តាំងពីសង្គ្រាមឆ្នាំ1953រហូតដល់ឆ្នាំ1953សូមបញ្ជាក់ផងដែរថានៅទឹកគីមានការបោះឆ្នោតរដ្ឋប្រធានាធិបតីជាលើកទី2រវាងបេក្ខជនលោកអេកដូហ្គានតទល់ជាមួយបេក្ខជនមូហារ៉ាមអ៊ីនស នៅថ្ងៃអាទិត្យខាងមុខនេះលោកអេកដូហ្គានប្រហែលជានឹងជាប់ជាប្រធានាធិបតីក្រោយពីបានគ្រប់គ្រងប្រទេសទឹកគីបាន 15 ឆ្នាំមកហើយការបោះឆ្នោតជាលើកទី2នេះគឺជាគុណធម៌មួយនៃការបោះឆ្នោតដែលគោរពឆន្ទៈនៃប្រជាជាតិនីមួយៗប្រទេសកម្ពុជាគួរតែបង្កើតឲ្យមានការបោះឆ្នោតឬតំណាងរាស្ត្រជាលើកទី2 ឬក៏រើសប្រធានាធិបតីនៅលើកទី2បើសិនជាកម្ពុជាអាចក្លាយទៅជាសាធារណរដ្ឋគឺដើម្បីបង្ហាញថានៅលើកទី2ប្រជាជាតិខ្មែរមានពេលអនុគ្រោះគ្នាយោគយល់គ្នាហើយរួបរួមគ្នាដើម្បីឲ្យមានសាមគ្គីភាព ស្ថិរភាពនយោបាយដើម្បីកសាងប្រទេសដំណឹងល្អនៅអឺរ៉ុបគឺប្រទេសដែលប្រើរូបិយប័ណ្ណជាអឺរ៉ូបានយល់ព្រមលុបចោលកម្ចីរបស់ខ្លួនដើម្បីការពារស្ថិរភាពប្រទេសក្រិចប្រទេសក្រិចជាប្រទេសទីមួយដែលផុងខ្លួនក្នុងការ
ខ្ចីបុលបរទេសលើសពីសមត្ថភាពខ្លួនដែលអាចសងគេវិញដូច្នេះអឺរ៉ុបដែលជាប្រទេសប្រើអឺរ៉ូបានសម្រេចលុបចោលបំណុលរបស់ខ្លួនជួយប្រទេសក្រិចដើម្បីឲ្យប្រទេសក្រិចឆ្លងកាត់មហាផលវិបាកដ៏អាក្រក់ទៅលើជីវភាពនៃប្រជាជាតិក្រិចនេះបានរត់ការជួបសប្បាយចិត្តដោយឃើញយន្តការដែលសហគមន៍អឺរ៉ុប គិតពីប្រយោជន៍គ្រប់បែបយ៉ាងពីប្រជាជាតិនៅក្នុងអឺរ៉ុបទាំងមូលហើយពំមែនដូចជាយន្តការនៅអាស៊ានទេដែលគោលដៅធំនៅអាស៊ានគឺបង្កបង្កើតពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចពំបានជួយពង្រឹងសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៃប្រទេសនីមួយៗទេតែមានក្រុម APHR ដែលជាសមាជិកសភាអាស៊ានខំការពារសិទ្ធិសេរីភាពនៃប្រជាជាតិនីមួយៗដូចជាក្នុងរឿងប្រទេសកម្ពុជាគេបានជួយការពារសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរ នៅកម្ពុជាអង្គការតម្លាភាពកម្ពុជាប្រកាសថាគេគ្មានលទ្ធភាពតាមដានសង្កេតការណ៍ការរៀបចំការបោះឆ្នោតថ្ងៃ25ដល់8ទេព្រោះគេពុំអាចប្រមូលធនធានមនុស្សឲ្យចូលរួមការត្រួតពិនិត្យនេះឡើយនេះគឺជាអង្គការទី3ហើយដែលមិនចូលរួមត្រួតពិនិត្យការបោះឆ្នោតនៅថ្ងៃ25ព្រំបួនកក្កដា2018ក្រោយពីខំហ្វ្រែននិង Netflix ដែលប្រកាសបារម្ភពីសុវត្ថិភាពរបស់គេក្រោយពីរដ្ឋាភិបាលបានលុបបន្ទប់ស្ថានភាពហើយគេពុំអាចអំពាវនាវឲ្យអ្នកសមាជិកចូលរួមត្រួតពិនិត្យការបោះឆ្នោតនេះបានទេព្រោះគេភ័យខ្លាច ពីការចោតប្រកាន់ដោយអាជ្ញាធរកម្ពុជាថាពួកគេធ្វើបដិវត្តពណ៌ហ៊ុនសែនបានអំពាវនាវឲ្យអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់សម្រួលបង្កលក្ខណៈតាមមូលដ្ឋានដើម្បីឲ្យបដិសេធតូចតាចនានាអាចធ្វើសកម្មភាពចូលរួមបោះឆ្នោតដោយស្រួលយើងពុំឆ្ងល់ទេពីព្រោះអាខ្វាក់ហ៊ុនសែនវាជឿជាក់ច្បាស់ណាស់ថាបដិតូចតាច ទាំងដល់9នេះពុំអាចយកឈ្នះលើពោះវាបានឡើយដូច្នេះជាសម្បកក្រៅវាខំប្រកាសឲ្យថ្នាក់មូលដ្ឋានសម្រួលសកម្មភាពរបស់បដិនិមួយៗក្នុងការលើកបដាលៈដែលពុំអាចធ្វើឲ្យបដទាំងនោះយកជ័យជំនះលើបអាខ្វាក់ហ៊ុនសែនដែលសប្ងាយកំពុងតែទិញសញ្ញលក្ខណោតគំរាមបង្ក្រាបសម្លុតឲ្យប្រជាជាតិខ្មែរនាំគ្នាទៅចូលរួមបោះឆ្នោតតាមរយៈការធ្វើសើភៅគ្រួសារឡៈ ពួកវាបានប្រកាសថាយ៉ាងតិចក៏មានអ្នកចូលរួមបាត់សភាពរយដែរទោះជាអ្នកសង្កេតតាមដានថា 70% នៃប្រជាជាតិខ្មែរកំពុងព្រួយបារម្ភខ្លាំងពីសុវត្ថិភាពរបស់គេនៅក្នុងការបោះឆ្នោតឆ្នាំ 2018 ថ្ងៃ 29 កក្កដាខាងមុខនេះដូច្នេះបើក្រុមអាខ្វាក់ វាពុំអាចឈ្នះតាមកម្លាំងអាវុធព្រោះនាំឲ្យបរទេសអន្តរជាតិគេថ្កោលទោសវាក៏បានបង្កើតច្បាប់ឲ្យអនុវត្តច្បាប់លើអ្នកប្រឆាំងលើខ្មែរអ្នកស្នេហាជាតិខ្មែរស្រឡាញ់សិទ្ធិសេរីភាព យកទៅដាក់គុកដែលជាច្បាប់ខុសពីស្មារតីនៃរដ្ឋធម្មនុញ្ញខ្មែរខុសពីស្មារតីនៃធម្មនុញ្ញអង្គការសហប្រជាជាតិហើយក្រុមអាខ្វាក់របបផ្ដាច់ការក្បត់ជាតិនេះវាមិនគោរពកតិកាសញ្ញាអនុសញ្ញានានានៃអង្គការសហប្រជាជាតិដែលវាបានចុះហត្ថលេខាជាមួយគេនោះឡើយដូច្នេះ តើអ្វីខ្លះដែលជារឿងធ្វើឲ្យមានភាពចម្រូងចម្រាសចាប់ពីរាជជានិយមទី1នៃស្ដេចសៀនុដែលចាប់ផ្ដើមពីឆ្នាំ1941ទី1នៅកម្ពុជាគឺកង្វះស្ថាប័នគ្រឹះនានាសម្រាប់ពង្រឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងសម័យកាលនីមួយៗទី1នៅក្នុងសម័យកាលស្ដេចសៀនុរាជជានិយមទី1 ដែលបានឈរមើលការបាត់បង់ទឹកដីកម្ពុជាក្រោមកាលពីថ្ងៃ4មិថុនា1949រសៃសម្រាប់គ្មានការតវ៉ាពីរាជជានិយមទី1សីហនុនេះទេទី2អំណាចផ្ដាច់ការខ្មែរក្រហមប៉ុលពតចាប់ពីថ្ងៃ15មេសា1979រហូតដល់ថ្ងៃ7មករា1979ធ្វើឲ្យប្រជាជាតិខ្មែរស្លាប់ជាង3លាននាក់ទី3អំណាចផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនក្នុងរាជជានិយមទី2បន្ទាប់ពីវាបានចូលមកកាន់ប្រទេសកម្ពុជាចាប់
ปีทั้งไงปั่นเป็นแม่กระดาษมวยปอนปั่นบุญรอยจัดสับปั่นบุญเมาหายได้เวลากรุบกรองกัมพูชีกรองพลาอริเจนยมตีปีจับปีชนะมวยปอนปั่นบุญรอยเก้าสิบใบเมาไว้ได้จะกระตาเพื่อเอากัมพูชีควาลัดที่ประเทศตะปไตหายเอากัมพูชีคอยขาดบัดบังประโยชน์ในเมตพุ่มนั่งประโยชน์ประเทศเจ็ดขมาตีมวยคือกังวะลัดตะเพียบหรือบำราในประเทศเจ็ดขมา เป็นบารังกับดันในกัมพูชีกล่าวเตอร์ออยุนกาปิทงายบุญมิตรนามมวยปอนประมุ่นไซส์ประมุ่นที่ปีกองว่าการเรือบำรับในประเทศเจ็ดขมายเปิลอาควาออนซานบังคอมออสไลเซฮามันนี้ประทับตราเลือสันทิสัญญาบังเป็นบรรทายปีปอนพรำ ดอสปอลพิบเลอสันทิสัญญาทเวเพกียุนขมายกรอมอนานิกรมยุนชนะมวยปลอมประบุรจัดสับประบุนมวยปลอมประบุรจัดแปดสับมวยมวยปลอมประบุรจัดแปดสับปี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 มวยปลอมประบุรจัดแปดส
ឆ្នាំហើយជានុដារាជនៅឆ្នាំ1965ដើម្បីប្រគល់រាជសម្បត្តិនេះទៅឲ្យព្រះបិតាសូរ៉ាមរិតដើម្បីគាត់អាចចូលខ្លួនធ្វើនយោបាយជានាយករដ្ឋមន្ត្រីរហូតមកក្នុងឋានៈខ្លួនគាត់ជាប្រធានគណៈបក្សសង្គមរាជនិយមដូច្នេះកម្ពុជារាជជានិយមទី1គឺជារដ្ឋឯកបក្សហើយក្នុងឋានៈ เสียนุเจสไลท์พ้องคือในครองสมาระใดในประเจจิตขมายเนี่ยในโยบายขมายสมัยนุปมเฮนริคุนสไลท์องนิเตโปรประองเจเตเวเรียตามทริสไลให้ในหายเต็บในกัมพูชาเมียนวัปปะทอโกรบเกาดคลาดคือในโยบายดาตามเปรียบปัญญาเย็นดอกพลือสว่างในสำนักเสียนุเจใบดานี่เจใบดานุ ประเจี๊ยดขมายคือเจียเรียมันแม่นเจียประเจี๊ยดโดยขนมระบบเสรีเนียนเนียขนมลูกเสรีนุเต้ประเจี๊ยดขมายคือเกิดเพื่อไว้ไว้แต่ตามบัญชีเคียงเกาบัญโจตรงโดยเก็บดังเชียมบัญโจกราวหรือชนได้เซนุทเวเจียนในยุรัฐมันไตร មានឋានៈជាឋានៈដឹកនាំនយោបាយកម្ពូលខ្មែរតាមទ្រឹស្ដីត្រូវទទួលការរិះគន់គ្រប់បែបយ៉ាងពីឋានៈដឹកនាំខ្មែរក៏ប៉ុន្តែស្ដេចសៀនុនៅតែប្រកាន់ស្មារតីថាខ្លួនជាស្ដេចដដែលធ្វើជានាយករដ្ឋមន្ត្រីផងមានស្មារតីខ្លួនជាស្ដេចផងពុំដាក់ខ្លួនធ្វើជានាយករដ្ឋមន្ត្រីជាបុគ្គលនយោបាយទទួលការរិះគន់ពីប្រជាជាតិខ្មែរទេ ដូច្នេះលក្ខណៈសៀនុជាស្ដេចជានាយករដ្ឋមន្ត្រីនេះហើយដែលធ្វើឲ្យស្ដេចសៀនុនាយករដ្ឋមន្ត្រីសៀនុភ្លេចខ្លួនហើយសៀនុរីករាយត្រេកត្រអាលសប្បាយចិត្តសម្រាប់អ្វីៗទៅតាមឆន្ទៈរបស់ខ្លួនដូចជាធ្វើជាមិត្តភក្តិជាមួយប្រទេសកុម្មុយនីសបោះបង់ចោលសំណាក់ទំនងជាមួយប្រទេសសេរីហើយសប្បាយចិត្តនឹងឲ្យប្រជាជាតិខ្មែរហៅខ្លួនថាជាបិតាឯករាជ្យ បិតាសិក្សាធិការជាតិបិតាសន្តិភាពបិតាកីឡាជាតិលក្ខនិងលក្ខដូច្នេះរបបឯកបកនៅក្នុងសម័យរាជានិយមទី1គឺជាបកសង្គមរាជនិយមមានការសម្លាប់អ្នកប្រឆាំងដូចជាបាញ់ចោលហើយថតជាភាពយន្តផ្សាយជាដំណឹងនៅលើផ្ទាំងសម្ពុតសបញ្ចាំងនៅរោងភាពយន្តនានាដើម្បីឲ្យទស្សនិកជនតាមដានព្រឹត្តិការណ៍និងភ័យខ្លាចហើយមិនហ៊ានបញ្ចេញមតិ រិះគន់ព្រោះត្រូវស្ដេចសៀនុចោទថាជាជនក្បត់ជាតិបច្ចុប្បន្នមិនមែនតែកម្ពុជាមានឈ្មោះក្រៅថាជារបបពហុបកតែគឺជារបបដែលអំណាចគ្រប់បែបយ៉ាងស្ថិតនៅក្នុងកណ្ដាប់ដៃមនុស្សម្នាក់តាមការបង្ក្រាបសម្លាប់អ្នកតវ៉ាអ្នកប្រឆាំងសកម្មជនបំបិតដានហើយបុគ្គលម្នាក់គឺអាខ្វាក់ហ៊ុនសែនមានត្រួតត្រាស្ថាប័នទាំងអស់នៅកម្ពុជាក៏ដូចជារដ្ឋាភិបាលសភាស្ថាប័ន ស្ដេចក្នុងរាជានិយមទី1គឺបុគ្គលសៀនុជាព្រះប្រមុខរដ្ឋនិងបុគ្គលសៀនុជានាយករដ្ឋាភិបាលត្រួតត្រាលើសភាទាំងពីរ
ព្រោះពេលនោះអ្វីៗជាវិធានការរដ្ឋវិធានការនយោបាយវិធានការជាតិគឺចេញពីបបោមាត់សីហនុទើបមានវត្តមានសាធារណរដ្ឋដែលជាមនសិការកំណត់ជាតិនិយមនិងស្មារតីស្រឡាញ់ជាតិស្រឡាញ់សិទ្ធិសេរីភាព នឹងលទ្ធិប្រជាធិបតេយ្យនៃបញ្ញវន្តខ្មែរនៃកងទ័ពខ្មែរនៃរាជវង្សខ្មែរខ្លះៗដែលមិនសប្បាយចិត្តនឹងអំពើផ្លាច់ការសេះអនុគេនាំគ្នាងើបប្រឆាំងឆន្ទៈសេះអនុដែលអនុញ្ញាតឲ្យយួនយកកងយកទឹកដីខ្មែរធ្វើជាផ្លូវហូជីមិញដឹកជញ្ជូនទ័ពជញ្ជូនស្បៀងទៅវាយយួនខាងត្បូងឆន្ទៈនេះបានផ្ទុះនៅកម្ពុជាកាលពីថ្ងៃ18មីនា 1970ហើយនឹងបន្តឲ្យមានថ្ងៃ9តុលា 1970គឺជាថ្ងៃដែលកម្ពុជាបានទទួលបដិសន្ធិនៃរបបសាធារណរដ្ឋជាផលវិបាកក្រុមខ្មែរក្រហមប៉ុលពតដែលអែបអបគាំទ្រសីហនុ ខាងក្រៅក្រោមសម្ពាធចិនក្រោមសម្ពាធយួនបានរួបរួមគ្នានៅក្នុងសម័យសង្គ្រាមត្រជារវាងប្លុកកុម្មុយនីនិងប្លុកសេរីក្នុងលោកធ្វើឲ្យរបបលន់នល់សេរីមិតៈទទួលបរាជ័យហើយធ្វើឲ្យរបបខ្មែរក្រហមប៉ុលពតសម្លាប់ប្រជាជាតិខ្មែរអស់ជាង3លានអ្នកពីថ្ងៃ15មេសា1977ដល់ថ្ងៃ7មករា1977គឺទំនាស់ទាំងនេះហើយដែល នាំឲ្យមានការកកើតថ្ងៃ15មេសា1977ថ្ងៃ7មករា1977ក្រោយពីមានថ្ងៃ18មីនា1970ទី2សម័យដែលជានិយមទី2គឺក្រោយពីមានការគ្រប់គ្រងដោយអង្គការសហប្រជាជាតិឬអន្តៈស្របតាមកិច្ចព្រមព្រៀង23ដុល្លារ1991ដែលមានការបោះឆ្នោតឬសភាធម្មនុញ្ញឆ្នាំ 1993ហើយដោយកលបិច្ចយួនហ៊ុនសែនសីហនុនិងក្រុមសក្តិភូមិរាជានិយមបានតម្រូវឲ្យអង្គការសហប្រជាជាតិឬអន្តៈចាក់ចេញពីកម្ពុជាមុនពេលគេបញ្ចប់បេសកកម្មគេសពគ្រប់ព្រោះសីហនុហ៊ុនសែននិងក្រុមសក្តិភូមិរាជានិយមបានប្រើកលបិច្ចបង្កើតរាជានិយមទី2ដោយពំសួរមតិឆន្ទៈនៃប្រជាជាតិខ្មែរទេទាំងនេះហើយ ដែលជាបបផហេតនាំឲ្យមានបញ្ហាមកដល់សប្តាហ៍នេះតែទោះជាយ៉ាងណាក៏ដោយក៏ប្រជាជាតិខ្មែរនៅតែបន្តការរើបំរាស់ប្រជាជាតិខ្មែរជាមនុស្សជាតិព្រោះប្រជាជាតិខ្មែរពំបានជាសត្វដេរិឆានគឺក្រុមរាជានិយមសក្តិភូមិក្រុមកុម្មុយនីស្តខ្មែរក្រហមក្រុមកុម្មុយនីស្តយួនកុម្មុយនីស្តចិនទេដែលមានសភាវគតិជាសត្វដេរិឆានមិនទទួលស្គាល់វិចារណញ្ញាណនៃមនុស្សជាតិនៃប្រជាជាតិ ដូច្នេះគឺដើម្បីធ្វើយ៉ាងណាពួកគេអាចប្រគល់ឲ្យស្ដេចសេះអនុធ្វើជាស្ដេចរួចហើយស្ដេចសេះអនុក៏បានប្រកាសដាក់រាជឲ្យកូនសេះហាមនីនៅក្នុងឆ្នាំ2004ឡើងសោយរាជ្យជំនួសគាត់សេះហាមនីគ្មានឆន្ទៈមហិច្ឆតា អ្វីដើម្បីឲ្យប្រជាជាតិខ្មែរមានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យទេព្រះអង្គប្រកាសថានឹងធ្វើឲ្យបានដូចបិតាសីហនុបានន័យថាព្រះអង្គនឹងបន្តអ្វីៗដែលសីហនុបានក្បត់ជាតិខ្មែរដូច្នេះ សេះហាមនីក៏បានចុះហត្ថលេខាលើសន្ធិសញ្ញា2005ក្រោមការប្រមាទពីហ៊ុនសែនថាបើមិនប្រថាប់ត្រាលើសន្ធិសញ្ញាបំពេញបន្ថែមនេះទេអាខ្វាក់វានឹងរំលាយរាជានិយមទី2នេះធ្វើជាសាធារណរដ្ឋវិញនេះហើយជាសក្តិភាពនៃមហិច្ឆតាបំរើយួនបំរើចិនក្បត់ជាតិខ្មែរនៃអាខ្វាក់ហ៊ុនសែនព្រោះ សន្ធិសញ្ញាបំពេញបន្ថែមពី2005គឺដើម្បីផ្ដល់សុពលភាពឲ្យសន្ធិសញ្ញាធ្វើភាគីមួយពាន់ប្រាំបួនរយចិតសិបប្រាំបួនមួយពាន់ប្រាំបួនរយប៉ាត់មួយមួយពាន់ប្រាំបួនរយប៉ាត់សិបពីរមួយពាន់ប្រាំបួនរយប៉ាត់សិបប្រាំអាចឲ្យអាខ្វាក់ហ៊ុនសែនផ្ដាច់កោះត្រល់និងកាត់ព្រំប្រទល់ដែនខ្មែរនានាតាមការបោះបង្គោលឲ្យចូលក្នុងដីខ្មែរដើម្បីផ្ដល់សុពលភាពឲ្យអាណានិគម យួនលេបយកទឹកដីខ្មែរបន្តិចម្ដងបន្តិចម្ដងនៅឆ្នាំ1993រាណរដ្ឋនិងហ៊ុនសែន បានធ្វើជានាយករដ្ឋមន្ត្រីទី1ទី2ដំបូងគឺជារដ្ឋាភិបាលក្បាល2ព្រោះទោះជាហ៊ុនសែនបកប្រជាជនបានចាញ់ឆ្នោតក៏ដោយ
ក៏ហ៊ុនសែនក៏ប្រគល់ឋានៈជានាយករដ្ឋមន្ត្រីទី2ឲ្យហ៊ុនសែននឹងបកប្រជាជនតែហ៊ុនសែនធ្វើរដ្ឋប្រហារប្រមូលអំណាចទាំងអស់ក្នុងឆ្នាំ1998កាលសប្រាំបីថ្ងៃ5ប្រាំមួយកក្កដាបានជ័យជំនះតាមជំនួយយួនហាណូយហើយវាបន្តរៀបចំការបោះឆ្នោតបន្លំជាសម្បកក្រៅជារបបសេរីពហុបកឆ្នាំ1998ពីពាន់ដាក់បីបដិវត្តការឈូកមើលឃើញសេនារីយូនេះសពគ្រប់មកហើយហើយក៏បានចាប់ផ្ដើមបង្កើត បដិវត្តការជុកនៅឆ្នាំ2011បំផុសបំផុលឲ្យប្រជាជាតិខ្មែរធ្វើពហិការកម្មទៅបោះឆ្នោតចាប់តាំងពីពេលនោះមកនៅឆ្នាំ2013ហ៊ុនសែនចាញ់ឆ្នោតតែវាប្រកាសយកជ័យជំនះតាមមាត់នីវីស្គីមេក្រសួងព័ត៌មានថាវាឈ្នះ 65 កៅអីគឺវាទុកហាសប្រាំអាសនៈឲ្យបកសង្គ្រោះចោលដូច្នេះនៅក្នុងលក្ខណៈក្តីប្រជាជាតិខ្មែរនិងអន្តរជាតិនិងបន្តចាញ់បោកអាខ្វាក់ហ៊ុនសែនបន្តទៀតគេមិនត្រូវទៅចូលរួមបោះឆ្នោតទទួលស្គាល់លទ្ធផលបោះឆ្នោតនៅថ្ងៃ25ប្រាំបួនកក្កដាពីពាន់ដប់ប្រាំបីខាងមុខនេះទៀតទេ បដិវត្តការជុកមានការបារម្ភខ្លាំងថាអន្តរជាតិជាប្លុកសេរីនិងប្រជាជាតិខ្មែរជាមួយបកសង្គ្រោះចៅនឹងអាចចាញ់កលបិចិនយួននិងអាខ្វាក់ហ៊ុនសែនតាមប្រការណាមួយទៀតដូច្នេះបើកម្ពុជាពុំទាន់មានស្ថាប័នត្រឹមត្រូវគ្រប់គ្រាន់រឹងមាំសម្រាប់ជាបង្គោលការពារឯករាជ្យបូរណភាពទឹកដីនៃកម្ពុជាទេនោះ កម្ពុជានឹងពុំមានស្ថាប័នឯករាជ្យគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យសេរីភាពនិងរក្សាសិទ្ធិនៃប្រជាជាតិខ្មែរដើម្បីឲ្យចូលរួមបោះឆ្នោតបែបណាមួយបានទេព្រោះកុម្មុយនីសកំពុងតែក្តោបក្តាប់អំណាចជួយជ្រោមជ្រែងអាខ្វាក់ហ៊ុនសែនដើម្បីឲ្យរដ្ឋអំណាចរបស់វាកម្ពុជាក្លាយជារដ្ឋយោធានិយមឯកបកបំបិតសិទ្ធិសេរី ភាពនៃប្រជាជាតិខ្មែរដោយពុំគោរពអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស២៣តុល្លារ1991កៅសិបមួយនោះទេព្រោះអាខ្វាក់វាតែងតែប្រកាសបង្ហាញអន្តរជាតិនិងប្រជាជាតិខ្មែរពីសម្បកក្រៅនៃពហុបករបស់វា ដែលយកស្ថាប័នស្ដេចសីហមុនីសភាទាំងពីរកងទ័ពប៉ូលីសនគរបាលអង្គរក្សរដ្ឋាភិបាលតុលាការកម្ពូលតុលាការជាតិឲ្យថិតក្រោមបញ្ជានៃរបបរបស់វាដូច្នេះគឺជាឧបករណ៍ដ៏មានប្រសិទ្ធភាពសម្រាប់បម្រើអាណានិគមយួននិងបម្រើនយោបាយចក្រពត្តិសេដ្ឋកិច្ចចិនថ្មីៗនេះចិនបានប្រកាសផ្ដល់ជំនួយយោធាដល់អាខ្វាក់ហ៊ុនសែនជាង100លានដុល្លារ ទៀតតែអ្វីៗគឺជាការអនុវត្តនីតិរដ្ឋតាមសម្បកក្រៅហើយ5អាណត្តិមកហើយដែលវាស្ថិតនៅក្នុងលោសិករក្សាអំណាចពង្រឹងអំណាចរបស់វាបម្រើអន្តរជាតិយួនចិនខុសពីស្មារតីនៃរដ្ឋធម្មនុញ្ញខ្មែរពលគឺវាអាចសម្លាប់សកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សសកម្មជនសហជីព អ្នកសារព័ត៌មានអង្គការមនុស្សធម៌អន្តរជាតិសម្លាប់សកម្មភាពជីវិតគណៈបកនយោបាយប្រឆាំងទៅតាមច្បាប់ដែលវាបង្កើតតែមួយប្រភេទផ្នែកពីប្រសិទ្ធភាពស្ថាប័នស្ដេចក្រុមប្រឹក្សាធម្មនុញ្ញស្ថិតនៅក្រោមបញ្ជារបស់ អាខ្វាក់ហ៊ុនសែនពលគឺថ្នាក់ដឹកនាំខ្មែរប្រជាជាតិខ្មែរហាក់នៅតែធ្វើជាមមៀតចូលភ្លើងចូលលេងល្បែងនយោបាយដែលច្បាប់នានាធ្វើឡើងដើម្បីធ្វើឲ្យរបបអាខ្វាក់ហ៊ុនសែនឈ្នះរហូត ហើយអាខ្វាក់ហ៊ុនសែនវាប្រហើនហ៊ានមើលងាយការរិះគន់ពីអន្តរជាតិថាអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកអឺរ៉ុបចូលលូកលាន់អធិបតេយ្យភាពនៃកម្ពុជាតែតាមពិតកម្ពុជាបានបាត់បង់អធិបតេយ្យភាពរបស់ខ្លួនជាភូមិសាស្ត្រជានយោបាយបាត់អស់ទៅហើយគឺវាស្ថិតនៅក្រោមអាណានិគមយួននិងនយោបាយចក្រ ក្រពតសេដ្ឋកិច្ចចិនដូច្នេះគោលដៅនៃប្រជាជាតិខ្មែរនិងអន្តរជាតិនៅក្នុងឆ្នាំ2018នេះគឺត្រូវតែទាមទារចាក់គ្រឹះមូលដ្ឋាននៃប្រជាធិបតេយ្យនៅកម្ពុជាឲ្យបានដោយយកឆន្ទៈប្រជាជាតិខ្មែរធ្វើជាម្ចាស់អំណាចជាម្ចាស់ស្រុក
ជាយន្តការបង្កើតច្បាប់វិន័យដើម្បីធ្វើជាច្បាប់នយោបាយច្បាប់គណៈបកច្បាប់ប្រមត្តនច្បាប់សហជីពច្បាប់សមាគមលបាពំនោះទេកម្ពុជានៅក្នុងពិភពលោកសម័យថ្មីនេះនឹងបន្តមហាភយន្តរាយគ្រោះថ្នាក់អាចស្លាប់ដល់ប្រជាជាតិខ្មែរ ដូច្នេះបច្ចុប្បន្នក្នុងរាជានិយមទី2រដ្ឋាភិបាលសភាប្រជាសភាសថាបានស្ដេចកងទ័ពគឺហ៊ុនសែនដែលដូចជាស្ដេចជានុក្នុងរបបរាជានិយមទី1ដែលកំពុងត្រួតត្រាលើរដ្ឋាភិបាលលើសភាព្រោះអាខ្វាក់ហ៊ុនសែនវាអាចធ្វើច្បាប់បង្ក្រាបស្ថាប័នសារពើមានបង្ក្រាបបំបិទសិទ្ធិសហជីពសមាគមបំបិទសិទ្ធិ ซิวิลสิทธิ์นโยบายดำใบรุมลีปะสังกรัวเจ้าให้จับประเทศปะสังกรัวเจ้าดักกุกแตงบำเพียนบันเทมกาบัญชิงชาละกรอมดอยตุลาการกัมพูตรโปดัดมนตรีบัญชบห้ามควอดมันเอาทะดักนอมปะสังกรัวเจ้ามารอยดับลำใบเนี่ยเมียนสิทธิ์เทวนโยบายเจ็ดพอง ให้ปัจจุบันซอมรังสีอนุประเทศปะประชังทัดในไกลประเทศกำปองตัวตัวกาจอดปลอกกันจิตตอนดัดขนงตัวตัวในเนียบเชียงดอกดุจแน่บานในแต่เมียนวัดแต่เมียนในปะอาคระฮอนไซน์ประกาศกบฏจิตนุรถกรรมประเจี๊ยบแมนเจียนิเตรตีให้ประเจี๊ยบเจ็ดขมายปมแมนเจียมนุษย์เจี๊ยตีคือเจียรถเดรชานได้เมียนซับเดรชานรั่ว ในขนมเรียกเจียนยมตีปีที่ใบสมัยทำไมนี่เมียนปฏิวัติการชุกได้กรบตามโลจิกเจียมันเนสิกาเจียสมารดในสรลันสติสไรเพียบนังลัทธิประเจตปไตในประเจตเจตขมายได้คอมน้อมเคลียสามกีบัมพอบัมพอลหรือบัมระดาวยกทอมมโนยองกาสหประเจตเจียมูลฐานยกศึกได้แทงกาเจียสกรในสติมนุษย์ทวีเจอาวุธ ให้ได้เกิดต่อสู้หรือบ่มระเชื่อมวยประชิดดับใบเสรีเพียบเทวดาวิประชิดขมายสหการเชื่อมวยสหรัฐอเมริกาออสเตรเลียแคนาดาดับใบบ่มระประชิดขมายในที่บรรจบคือเจโลซิกนองปะริบบัตในระบบขมายกระหอมฮุนซานปอลปอตติปีได้เกิดรุมเลี้ยสถิตเสรีเพียบในประชิดขมาย เอาแรงเชียร์เมียนสเพียบมนุษย์เชียร์คลายเชียร์สเพียบเดรชานปลัวระบบพันศาปปติปีก็เชียร์ระบบอนิเตรัตได้บัญชาตื้อในมนุษย์เชียร์เชียร์ระบบบอนตอนนโยบายประชามนุษย์เชียร์ กรามานาในกลมยุนกรามสัมเพียจักรพรรดิสัตว์กัจจันดุจเนรบบอบฮอนซานปอลปอติปีแบบนี้คือเมียนทอมมาเชียดเชียร์บบอบมหาริกการปิดเกาเสกานาได้เมียนทอมมาเชียดอาคลายเชียร์จุ่มงื้อมหาริกจังให้บานเชียร์ในขนมวิสัยวิจัสะเกสรายเชียร์เราอ่อยเคิงเกาเสกาและเจ็ดดามจอมนอมอ่อยเมียนปัตตพุทธมงกุลเลี้ยงคือเกาเสก จะตามกำนัดขมิ้นแต่เต้าก้าเมียนทอมมาจิตเชียร์เตียรุกการเมาควันควังปมทอมมาดาบาเกเราเคยหายวิจมันดัดเกสมรัชหามมันเอาเก้าสิกาเตียรุนี่ ทมทวดเตเกนังปนลุดเจ้าดอยสมสกเดอนุญาตปีเมตตาบิดาปฏิกรรมปเจียตรายตายเมื่อออยเคิงอาไว้ได้จะมูลฐานในระบบกรมนิพพายกาอนานิคมตรวจตราเลือกใดกรรมปเจียสมกลมกบฏจิตรมเลียสถิสไรเพียบในมนุษยจิตบ่าในแต่เมียนระบบแบบนี้ติดนุประจิตจิตขมายนังผมอาจก่อสร้างคริสเจมูลฐานสำหรับลัทธิประจิตปไตยสถิสไรเพียบบานเต อัตตสัญญในปฏิวัติการชุกนั่งประจิตจิตขมายคือจะอังกเพียบแต่มุ้ยเพราะปฏิวัติการชุกคือประจิตจิตขมายประจิตจิตขมายคือปฏิวัติการชุกคือจะปฏิวัติเพื่อตะแต่งเทรริดักน้อมโดยประจิตจิตขมายปิจารณาอนุวัตโดยประจิตจิตขมายดำใบบำราโกลดายชันเตะหมายจิตตาในประจิตจิตขมายเจมนุษย์เชียดให้สหการเจมวยอันตรเชียดเสรีคือประจิตจิตขมาย ได้ไตรไตเชียสักกรรมจุนนองเนื้อเรือบ่มรักนองสมารได้เพียระเล็กบังการเจจจรณาปฏิวัติการชุกเจจจรณามนุษย์เชียดปมแมนเจจจรณาในสัตว์เดรัจฉานปลัวเจจจรณาเจงเมาปี
เพียบกี่เนียนเนี้ยตัวขนมการในนากระดอยเตยแต่ยกโกลดาวอดดงอดดอมนี่ดำใบแต่เทวเจมูลธานในกาก่อสร้างในเตรอบกาเปียสถิตสไลเพียบในลัทธิประเจตปไตยสำหรับประเจตขมายก็รบชันเตะประเจตเจมนุษย์เจตเจ็บไปใส่เตรียมเตียกาเปียไอกริปโรนะเพียบตักในกัมพูชาอ้อยบานสั้นดำยกไอกระดิจะเพียบ ปีจุนอาณาในกรมวิ่งดันดามยกปรณะเพียบตักใดก็ตรอสอบตามฉบับอันตรเชียดกรามชัดในองค์การสหประชาชาติขนงอหังซาขนงนิเตรอดคือจะการเตรียมเตี้ยดอยปราประสิทธิสไรเพียบในมนุษยชาตินั่งหลักทิประเจตปไตยติดตามระบบนิเตรอดดอยอหังซาให้ผมยก ประชาชาติน้าประเทศน้าทวีเจสตรายนุไลดังนั้นดังใบก่อสร้างระบบสไลปหุปะปัดเพื่อกิจจ่อจ้ามันเติมบรรดาครัวน้อยประชาชาติขมาจันอุบายกอลจันยวนอุบายกอลขมากระห้องทนแสนปอลปติปีมาลองเต้ เกมันเตรียมใจอบายกอลครมสักเดพูมริเจนยมตีปีแต่ในแต่บรรโตสุงโกรลมเจียมมวยครมขมายกระห้องปอลปอลตีปีนูไลโปรเจจิตขมายเตรียมแต่ได้ชั่วอ้อยบ้านแต่ดอลระบบกาเปียสถิตสไลเพียบตัวเจียระบบซาเทระนารอบเรือระบบริเจนในยมก็ได้โดยในเอสปานหรือในอังกฤษเรายกชั้นแต่ประชิดเจ็ดขมาย เพื่อเกียรติได้เจมูลธานในยุนตการลัทธิประเจตปไตยดับใบบอมราเมตพุ่มกัมพูชีนั่งบอมราประเจตขมายเจมนุสจิตแต่งกลายสลบแต่งขนองสลบปฏิวัติการชุกคือเจมนุกุมบุเชียตะแต่งโดยประเจตขมายโยงตามกาปิซาวนั่งมนุกุมบุเชียเสรีนิยมขนองลูกเสรีโดยในสหรัฐอเมริกาเอรอบละคือเจมนุกุมบุเชียเทรฮิกัดปิจารณาตะ อันวัดโดยประเจี๊ยดขมายดำใบก่อสร้างดังบำราประเจี๊ยดขมายให้จงบรรจบคือดำใบรัศดรสันติเพียบสถิตระเพียบอภิวัตสัตว์ใกล้บำราสุปเมงกุลสุขเพียบสุขมาลเพียบในประเจี๊ยดขมายดังมนุษย์เจี๊ยดพรัวกิตตสูงสหกาเจมวยอันตรเจี๊ยดแต่งอ้อในขนมปิภพโลก เชื่อมวยประเทศได้เมียนมนุกุมบิเชียเสรีแต่งครองสัตว์ใกล้แต่งครองนโยบายแต่งครองสัตว์ท้อคือเชื่อมนุกุมบิเชียได้ยกนโยบายบำรามนุษย์เจตตามโกกาในกิจประเพณีปารีมาภัยใบตุลาไม่ปวงประบุร้อยการสมุยนั่งโยงตามทอมนุ้ยในองค์การสหประชาชาติสอบตามสกนัยทลายการเชื่อสกอลในสัตย์ที่มนุษย์ชนะไม่ปวงประบุร้อยสายสัปปะใบโปลคือกรอบตามสถาบันอันตรเจ เนียเมียนตุลาการยุติธรรมอันตรเจตตุลาการพรหมตอนอันตรเจตให้กัมพูชาสหการเจมวยองค์การพิภพลูกเนียเมียนกรมประชาสถิติมนุกรมประชาสันติสกยูเนสโกองค์การเป็นกิจกรรมอันตรเจตขมาเอ้ยกล่าวแรงครบตีขนงสรก ไกลสลกเทือแม่ฮาปะฮิกากรมโจรวมบอชนาทไงมาเผยประมวลการกระดาปีปอนดับปัมใบดับใบเชื่อจำเฮียนตีมวยในการรมดอมเมตพุ่มกัมปเชียดับใบรมเลียระบอบรายการในอาควาฮอนไซน์ดับใบก่อสร้างระบอบนิเตรอดกรมฉบับอันตรเจตหนังกรมทอมนุ้ยในองค์การสหประชาชาติอ้อยบ้านจมเรียบเรียบบองโอนจนรวมเชียดได้สนับวัชชุปปฏิวัติการชุกแต่งขนมสลกแต่งไกลสลกโซมออกกล